បាទសូមជម្រាបសួរបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាចិត្តតាមដានទស្សនានៅការឲ្យតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃបាទថ្ងៃផងដែរវើត្រឡប់ជួបនឹង admin សារជាថ្មីទៀតហើយបាទដើម្បីមកចែកជូននៅតម្រុយបាទសម្រាប់ថ្ងៃថ្មីបាទអញ្ចឹងបាទឃើញថាបាទតម្រុយការពីម្សិលមិញពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺថាចូលច្រើនមែនទែនបាទទាំងលេខធំបាទទាំងលេខត្រង់និងលេខបាទលេខអស់ខ្ទង់អស់ចូលច្រើនប៉ុស្តិ៍បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងបាទសម្រាប់ថ្ងៃថ្មីនេះ admin ក៏មានលេខតម្រុយល្អសម្រាប់មកចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនានៅតម្រុយបាទសម្រាប់ថ្ងៃថ្មីបាទបាទសម្រាប់ថ្ងៃផងដែរបាទសម្រាប់ខ្ទង់អស់របស់យើងបាទយើងមានបាទអស់នៅខ្ទង់5បាទនិងសម្រាប់មួយគ្រាប់ទៀតយើងអស់នៅខ្ទង់8ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងបាទសម្រាប់បាទសម្រាប់ពីរលេខរបស់យើងវិញបាទចំពោះពីរលេខនៅថ្ងៃនេះផងដែរយើងមានបាទយើងមាន56មួយគ្រាប់ទៀតបាទមួយគ្រាប់ទៀតយើងមាន97បាទបាទមួយគ្រាប់ទៀតយើងមាន10 14និងគ្រាប់ចុងក្រោយរបស់យើងយើងមានបាទយើងមាន60បាទ68បាទពុកម៉ែបងប្អូនបាទបាទអញ្ចឹងបាទសម្រាប់លេខធំរបស់យើងវិញបាទចំពោះលេខធំនៅថ្ងៃនេះយើងមានបាទយើងមាន6បាទ31បាទគុណមួយខ្ទង់ទៀតសម្រាប់លេខធំយើងមាន7បាទ7 46បាទគុណដូចគ្នាពុកម៉ែបងប្អូនបាទនិងខ្ទង់ចុងក្រោយបាទចំពោះខ្ទង់ចុងក្រោយយើងមានបាទ2 250 53គុណបាទអញ្ចឹងបាទសម្រាប់លេខតម្រុយរបស់យើងនៅថ្ងៃនេះបាទសម្រាប់ខ្ទង់អស់យើងមានអស់នៅខ្ទង់5បាទខ្ទង់ទៀតយើងមានខ្ទង់8បាទនិងសម្រាប់ពីរលេខយើងមាន56មួយគ្រាប់ទៀតយើងមានបាទ97 14និងគ្រាប់ចុងក្រោយយើងមាន68បាទបាទសម្រាប់លេខធំបាទចំពោះលេខធំយើងមានបាទ6 31គុណបាទមួយខ្ទង់មួយគ្រាប់ទៀតយើងមាន7បាទ46គុណនិងគ្រាប់ចុងក្រោយយើងមាន2 53គុណផងដែរពុកម៉ែបងប្អូនបាទអញ្ចឹងបាទសម្រាប់លេខតម្រុយនៅថ្ងៃនេះបាទពុកម៉ែបងប្អូនទាំងគ្នាបាទស្រឡាញ់ពេញចិត្តក៏អាចយកទៅផ្សងសំណាងបានបាទអញ្ចឹងបាទពាក់មានមកចែកជូននៅតម្រុយថ្ងៃថ្មីតែប៉ុណ្្នឹងទេសម្រាប់បាទចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងបាទបើពេញចិត្តនៅវីដេអូតម្រុយរបស់ admin បាទជួយចុច like លើវីដេអូរបស់ admin ម្នាក់មួយផងបាទអញ្ចឹងបាទជួបនៅ admin នៅថ្ងៃស្អែកជាបន្តទៀតសម្រាប់មកចែកជូននៅតម្រុយថ្ងៃថ្មីបាទអរគុណច្រើនសម្រាប់ការទស្សនាបាទអរគុណបាទជម្រាបលាបាទ។